Hello, hello, hello. 087. Hello, hello, hello. 087. ជំរាបសួរស្វាគមន៍សូមណែនាំនៅសម័យចឹកថ្មីលេខតនសម័យ Hello Hello 087កំពុងតនសម័យពេញនិយម Hello បង្កើនភាពតនសម័យជាមួយសមាជិកថ្មីរបស់ Hello 087សូមជ្រើសរើស087របស់ Hello ថ្ងៃនេះលុយនិយាយ Hello ដើម្បីអនាគតកាន់តែប្រសើរ